ស្ដាយខ្នាយដែលល្អវិបាករកដោះម្រះទៀតគេយកឲ្យមានបងប្អូនគាត់ចែកជាវឲ្យហើយតម្លៃនោះគឺមួយគូនឹងតែ1,000ទេបាទ1,000ដុល្លារទេណាបានថាកុំឲ្យតាដល់ប្រាក់មិនប្រមើឲ្យអ្នកខ្មៅណាបាទខ្មៅខ្លិចត្មងដុំរះទាំងអស់ណាមើឲ្យបាទយ៉ាដុំរះទាំងអស់និយាយរកបានទេខ្លះក៏ពិបាកដែរស្ដាយណាស់បងប្អូនអើយទៅបាត់ហើយបាទហ្នឹងហើយអរគុណគ្រាន់តែចែកជូនមើលទៅប៉ុណ្ណឹងទេណាមើលទៅប៉ុណ្ណឹងទេហើយនេះនៅសល់តែប៉ុណ្ណេះទេណាចឹងគូរបស់គេនេះគេយកបាត់ហើយនៅតែប៉ុណ្ណេះទេណាដែលបែកបាក់បាក់តិចចាំងភ្លើងវាអត់ដូចមកមើលពិតប្រកបទេបាទបាទមើលពិតប្រកបបាទឃើញស្អាតពិតប្រកបបានឃើញស្អាតណាស់សល់ណាស់ប៉ុណ្ណឹងទេបាទបាទរបស់មិនងាយរកមិនងាយរកបាទមិនងាយរកទេរកបានក៏ពិបាកដែរដូចតាមមើលចឹងទៅបងប្អូនមើលអាសរសៃឈាមបាទសរសៃឈាមមើលអត់ឃើញវាចាំងចាំងពលឺយ៉ាងណាបើមើលផ្ទាល់មកឃើញស្រួលច្បាស់បាទពីភ្នែកយើងអាចធ្វើវាបានប៉ុន្តែធ្វើឲ្យវាសមពេលខ្លះធ្វើទៅមើលវាមិនច្បាស់មើលវាមិនសមយកទៅវាមិនល្អមិនសមប្រកបមិនសមនៃចំណុចអញ្ចឹងណាពេលខ្លះចង់ចែកអីបើវាសុទ្ធឲ្យវាល្អឲ្យល្អទៅគេយកទៅវាចម្រុងចម្រើនគេនឹកឃើញយើងទៀតដល់ទៅយើងជូនគេមិនល្អមិនល្អហើយមិនចម្រុងចម្រើនវាជាអត្តពលមកឲ្យយើងនឹងក៏បាត់ដែរព្រោះយើងចង់បានទៅលុយលុយវាមានតម្លៃប៉ុន្តែគាត់ថាវាមិនថ្លៃជាងចិត្តមនុស្សជាងភាពស្មោះត្រង់វាមិនថ្លៃដូចសច្ចៈវាមិនថ្លៃដូចមេត្តា
វាមិនមានតម្លៃដូចភាពកតញ្ញូអញ្ចឹងតម្លៃនៃលុយមិនអាចធៀបនៅភាពណាឬក៏ចិត្តមនុស្សដែលមានសច្ចៈមេត្តានិងកតញ្ញូឡើយអរគុណចែកជូនប៉ុណ្ណឹងណា